លោកនាងជាទីមេត្រីលោកឪពុកម្តាយក្រុងកែបតាមទនស្រ្តីអាជីវករនៅភាសាក្តាមលូបានឡំភ្នេះជញ្ជីងតាមទនស្ដែងស្ដែងករណីអាជីវករមួយរូបនៅភាសាក្តាមលូបានឡំភ្នេះជញ្ជីងថ្លឹងគ្រឿងសម្បត្តិមិនគ្រប់ទងន់លូឲ្យភ្នៅទេសចរទៅបានលោកខេងយ៉នឪពុកម្តាយក្រុងកែបចំពោះអន្តរការគុំភ្លាមៗ លោកអភិបាលក្រុងកែបបានអិយឹងថាកាលពីរសៀលថ្ងៃទី21ឧសភា2023រដ្ឋបាលក្រុងបានដឹកនាំកម្លាំងនគរបាលប៉ុស្តិ៍ផ្សារក្តាមចុះពិនិត្យនិងហៅអាជីវករដែលលក់ដូរឆ្លងចਿੰចិញបម្លំភ្នែកនិតតេងនិងបាននាំអាជីវករដែលលក់ឆ្លងបម្លំភ្នែកចਿੰចិញនាំទៅធ្វើកិច្ចសន្យាបាញ់ឈប់នឹងណែនាំនៅប៉ុស្តិ៍នគរបាលការ៉ាតំបន់ផ្សារក្តាមលោកខេងយ៉នសូមអគុណចំពោះកិច្ចសហការនឹងការផ្តល់ពរមាម មកកណរដ្ឋបាលក្រុងកែបនឹងសូមឲ្យបងប្អូនដែលទិញទំនិញនៅផ្សារក្តាមជួបករណីថ្លឹងបន្លំផ្នែកជិញជីញត្រូវរាយការណ៍មករដ្ឋបាលក្រុងដើម្បីចាត់វិធានការជាការក៏សំគាល់ករណីលក់ថ្លៃហើយថ្លឹងគ្រឿងសំមត់លក់មិនប្រកដី របបអាជីវកម្មមួយចំនួននៅខេត្តក្តាមក្រុងកែបក៏មិនជាច្រើនលើកច្រើនសាររាប់ឆ្នាំមកហើយប៉ុន្តែបានត្រឹមអបរំណែនាំធ្វើកិច្ចសន្យាតែប៉ុណ្ណោះមិនຈັດវិធានការតាមផ្លូវច្បាប់នោះទេទៅធ្វើឲ្យអាជីវកម្មមួយចំនួនតូចនៅតែបន្តរោគស៊ីមិនស្មោះត្រង់ដដែលដើម្បីតែប្រយោជន៍ខ្លួនឯងធ្វើឲ្យខូចគេឈ្មោះខាតកែបទាំងមូលចាយជាការពិតណាស់ខេត្តក្តាមល្បីខ្លាំងមែនទេនឹងរឿងអ្នកលក់ស៊ីភ្នែកចិញ្ចင်းថ្លឹងឲ្យมันក្រំ ប៉ុន្តែយ៉ាងណាពេលនេះក៏បានតាមតួនពឹតពឹតជាក់ស្ដែងជាមួយនឹងស្ត្រីអាជីវកម្មរូបនេះហើយក៏បានអបรมណែនាំធ្វើកិច្ចសន្យាផងដែរចា៎អរគុណច្រើនព្រមទាំងអស់គ្នាតេតួងនឹងបំពេញមីនីដាយក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា